នឹងហើយបន្ទប់ចៀតហើយហាត់រួមក្បាច់គេដាក់ផ្លិតចុះអញ្ចឹងទៅហើយលើកដៃទៅលើដោយអប្សរាអញ្ចឹងដៃស្ដាំកវីចាលើកទៅច្អុលទៅលើខ្ញុំក៏អត់ដឹងថាបានន័យថាម៉េចដែរហើយយូមីនឹងនោមើលវាលើកដៃដែរអូយចុកពោះណាលោកឯងលោកទៀតអូគាត់បោះដៃឆ្វេងហើយបន្ទន់ជង្គង់ខ្ញុំអត់ហ៊ានដាក់ភ្លេងខ្ញុំបងប្អូនភ្លេងជប៉ុនហ្នឹងគឺភ្លេងជប៉ុនផែជាអាយុ30ឆ្នាំហើយប្តីខ្ញុំអាភ្លេងហ្នឹងគាត់ថាបើដាក់ទៅនឹងជាប់ copyright ហ្មងវីដេអូហ្នឹងដឹងថាលោតសញ្ញា copyright ហ្មងព្រោះភ្លេងហ្នឹងគឺល្បីម៉ាក់ខ្ញុំពងហាត់រាំហ្នឹងភ្លេងហ្នឹងល្បីជំរាបសួរបងប្អូនទាំងអស់គ្នាបងប្អូនណាខ្លះធ្លាប់មើលវីដេអូខ្ញុំពេលដែលខ្ញុំនិយាយអំពីមូលហេតុដែលធ្វើឲ្យជនជាតិជប៉ុនមានអាយុវែងហើយខ្ញុំបាននិយាយក្នុងវីដេអូហ្នឹងថាមនុស្សចាស់នៅស្រុកជប៉ុនណាគឺគាត់ជួយចិត្តសប្បាយណាស់គាត់ដើរលេងកំសាន្តគាត់ហាត់ប្រាណហើយអ្នកខ្លះទៅការ៉ាអូខេគាត់រាំច្រៀងណាឥឡូវហ្នឹងវីដេអូនេះគឺខ្ញុំបង្ហាញពេលមកខ្មែរខ្ញុំគាត់ហាត់រាំនៅក្នុងបន្ទប់គាត់ណាបងប្អូនហើយអាយុមីគឺចូលទៅរំខានគេដែរណោះឃើញយាយឃើញគាត់យឺតយឺតអញ្ចឹងក៏កំពុងរាំបងប្អូនណាហាត់រាំលើកដៃលើកជើងនោមមកយូមីគេលើកជើងដូចយាយដែរណាចាបងប្អូនធ្លាប់ឃើញជប៉ុនរាំហ៎គេលើកដៃលើកជើងអញ្ចឹងឯម៉ែក្មេកខ្ញុំល្អមើលបងប្អូនអាយូមីទៅចងេងចងាគេដែរនេះនឹងស្អីទេក៏ដិនហយនឹងចាមិញថាឈប់ថាឈប់ថតឯងស្រាប់តែឃើញគាត់ទាញឆ័ត្រមកថតទៀតចាគាត់អត់បើកភ្លើងឯងគាត់ហាត់រាំមកបងប្អូនគាត់ថាគាត់ត្រូវប្រឡងកម្មវិធីរាំអារបាំប្រពៃណីជប៉ុនណាណាកាន់ឆ័ត្រកាន់អីហ្នឹងនៅរយៈពេលកន្លះខែទៀតចាអញ្ចឹងហើយថ្ងៃនេះគឺម៉ោង1កន្លះគឺគាត់ទៅហាត់រាំនៅសាលាស្រុកចាគាត់ហាត់រាំមួយនឹងចាស់ចាស់ដតៃទៀតណាប៉ុន្តែមុននឹងគាត់ទៅគឺគាត់ព្រឹកហ្នឹងគឺគាត់អញ្ចឹងហើយបងប្អូននៅក្នុងបន្ទប់របស់គាត់ក៏កាន់ឆ័ត្រលើកដៃលើកជើងហាយូមីនឹងស្អីគេណែទោះនោះទោះខ្ញុំភ័យរឿងអាដងឆ័ត្រហ្នឹងហ្មងបងប្អូនឃើញដៃខ្ញុំចង់ទៅថតពីមុខគាត់ដែរប៉ុន្តែខ្លាចម៉ាក់ក្មេងខ្ញុំគាត់អៀនណាខ្ញុំថតរឿងលាក់លាក់ដែរហ្នឹងបងប្អូនម៉ែក្មេងខ្ញុំគាត់អៀនអញ្ចឹងទេតែបើបានផុសដាក់ YouTube វិញគាត់អគាត់អគាត់ជុំក៏គាត់បើកមើល YouTube ខ្ញុំឡើងរាល់ថ្ងៃទាំងព្រឹកទាំងថ្ងៃទាំងយប់បើកមើលតែ YouTube កុំភាសាគាត់ទេអូយណងាយបន្ទប់ជាតិហើយហាត់រាំក្បាច់គេដាក់ផ្លិតចុះអញ្ចឹងទៅហើយលើកដៃទៅលើដោយអប្សរាអញ្ចឹងដៃស្ដាំកវីចាលើកទៅច្អុលទៅលើខ្ញុំក៏អត់ដឹងថាបានន័យថាម៉េចដែរហើយយូមីហ្នឹងនោមមើលវាលើកដៃដែរអូយចុកពោះណាលោកឯងលោកទៀតអូគាត់បោះដៃឆ្វេងហើយបន្ទន់ជង្គង់ខ្ញុំអត់ហ៊ានដាក់ភ្លេងខ្ញុំបងប្អូនភ្លេងជប៉ុនហ្នឹងគឺភ្លេងជប៉ុនផែជាអាយុ30ឆ្នាំហើយប្តីខ្ញុំអាភ្លេងហ្នឹងគាត់ថាបើដាក់ទៅនឹងជាប់ copyright ហ្មងវីដេអូហ្នឹងដឹងថាលោតសញ្ញា copyright ហ្មងព្រោះភ្លេងហ្នឹងគឺល្បីម៉ាក់ខ្ញុំពងហាត់រាំហ្នឹងភ្លេងហ្នឹងល្បីភ្លេងបុរាណរបស់ជប៉ុនចាអូជើងដូចអប្សរាយើងអញ្ចឹងអាយុ86ឆ្នាំបងប្អូនណាអូយម៉ែក្មេកខ្ញុំអូយរត់មកហើយក្បាច់គេគឺដាក់ដៃលើឆាតអូអញ្ចឹងឯងបន្ទន់ជង្គង់អត់មានអ្នកណាផ្អាប់មកផ្អាប់ម៉ែក្មេកគិតទៅសើគាត់មែនម៉ែក្មេកខ្ញុំគាត់ចេះរកសេចក្តីសុខសម្រាប់ជីវិតគាត់ចាក្រៅពីបោះផ្ទះជ្រះសបែងធ្វើម្ហូបធ្វើមហាហាត់រាំហាត់អីដែរណែអូលើលួចថតពីមុខសួរអៀនលែងឲ្យថតមកតើខ្ញុំអត់ទេអ្នកមើលថនឃើញហ្នឹងខ្មាស់